នៅក្នុងនេះមានណាវេយ្យាករណ៍បន្តិចណា past simple ណា gave you know gave give បានឲ្យ yeah gave ជា past simple របស់ give ណាអញ្ចឹង give ជាបច្ចុប្បន្នកាលហើយ gave នឹងជាអតីតកាលណាអញ្ចឹងបានឲ្យsaid ជា past simple របស់ say yeah ណា say និយាយជា present simple បច្ចុប្បន្នកាល said ជាអតីតកាលប្រែថាបាននិយាយអូខេអញ្ចឹងយើងត្រូវដឹងរឿងហ្នឹងដែរណាអូខេមានអីទៀតទេមើលអូខេដូចជាមានតែប៉ុណ្្នឹងទៀតណាតើទៅនឹង grammar just a short one ណា past simple អតីតកាលណាអញ្ចឹងនៅក្នុងភាសាអង់គ្លេសណាគ្នាយើងណាដែរដឹងឲ្យមិនអីទេប៉ុន្តែអ្នកខ្លះទៀតអត់ស្អាតយកដែរបានរៀនអីចឹងណាអញ្ចឹងវាមានបច្ចុប្បន្នហើយវាមានអតីតកាលណាវាមានការប្រែប្រួលអញ្ចឹងឯង say ទៅជា said អូខេអញ្ចឹងណាគ្នាយើងប្រហែលជាដឹងច្រើនមិនអីទេ Okay, and then I will translate for you so then we can go to another lesson. Okay, just delete it. Okay, okay, Shadow translate is good. But I mean misunderstanding. Maybe one or two. Okay, just misunderstanding. Okay, and listen everyone. I translate for you. Okay, Kelly. ជប់នេះអ្នកទំនេរទេ yes ណា yes គាត់ជាស្រីអញ្ចឹងចាមានការអី Jessica ណាអញ្ចឹង WhatsApp ហ្នឹងយើងអាចប្រែបានច្រើនពេលខ្លះបើយើងគ្រាន់តែ hey WhatsApp យើងគ្រាន់តែជួបគ្នាយើងថា hey WhatsApp អញ្ចឹងគឺមានថា hey how are you អីចឹងទៅប៉ុន្តែដល់ពេលដែលគេសួរយើងអញ្ចឹងយើងថា yes ហើយ WhatsApp គឺយើងសួរគេវិញមានអីកើតឡើងឬក៏មានការអីអូខេមានការអីណា yes មានការអី Jessica Okay, my friend gave me 2 movie tickets. មិត្តភក្តិខ្ញុំបានឲ្យសពតកុនមកខ្ញុំចំនួន2ណា She said they could not go tonight. នាងបាននិយាយថាពួកគេមិនអាចទៅមើលកុនបានទេនៅយប់នេះ Do you want to go with me? តើអ្នកចង់ទៅមើលជាមួយខ្ញុំទេ Okay, Kelly ឆ្លើយ Okay ណាយល់ព្រម What movie is that? តាមរឿងកុនហ្នឹងរឿងអីទៅណា Its name Soul រឿងនោះមានចំណងជើងថា Soul មានចំណងជើងថា Soul ណា name ហ្នឹងមានឈ្មោះណាមានឈ្មោះថាអូខេអញ្ចឹងរឿងហ្នឹងមានឈ្មោះថា Soul ប៉ុន្តែដោយសារតែវាជារឿងកុនយើងបកប្រែឲ្យរឹតតែពីរោះមករឿងហ្នឹងមានចំណងជើងថា Soul អូខេយើងកុំបកប្រែណាយើងបកប្រែថា Soul មកវិញមកអូខេ What is Soul? Soul ហ្នឹងជាចំណងជើងរឿង You can translate? Oh no need to translate. Okay ណានៅពេលដែលមានចំណងជើងអីចឹងយើងមិនបាច់បកប្រែទេរឿងអីរឿង Soul ណាចំណងជើងឈ្មោះថា Soul អានជាភាសាអង់គ្លេសមកវិញណាមិនបាច់បកប្រែទេ Okay, is it the famous movie recently? តើវាគឺជារឿងដែលល្បីណាកំពុងតែបញ្ចាំងថ្មីហ្នឹងមែនណា Yes, the cartoon one. ចាណាពិតមែនហើយគឺរឿងតុក្កតាគំនូរជីវចលណាឬក៏គំនូរជីវចលក៏បានណា cartoon ហ្នឹងរឿងតុក្កតាក៏បានគំនូរជីវចលក៏បានដែរណាចាគឺរឿងគំនូរជីវចលមួយហ្នឹងឯង Okay, what time does it start? Okay យល់ព្រមតើរឿងហ្នឹងគេចាប់ផ្ដើមប្រចាំងម៉ោងប្រហែលដែរណាតើរឿងហ្នឹងគេចាប់ផ្ដើមប្រចាំងម៉ោងប្រហែលណាយើងបកប្រែឲ្យទៅជាការមើលកុនយើងប្រែឲ្យទៅជាការមើលកុនព្រោះអីយើងទៅមើលរឿងកុនអញ្ចឹងគេចាប់ផ្ដើមបញ្ចាំងម៉ោងប្រហែលណាយើងបន្ថែមពាក្យខ្មែរយើងឲ្យកាន់តែពីរោះទៀតណាឲ្យត្រូវតាមសាច់រឿង Okay everyone understand Yes understand Yeah ណា Yeah at 7:30 PM Okay គេចាប់ផ្ដើមនៅម៉ោង7កន្លះយប់ណា PM ហ្នឹងពេលល្ងាចពេលយប់ណា We should leave at 7 PM ពួកយើងគួរតែចាក់ចេញពីផ្ទះហ្នឹងចាក់ចេញនៅម៉ោង7 Kelly យល់ព្រម I will see you downstairs at 7 Okay ណាយល់ព្រមខ្ញុំនឹងទៅជួបអ្នកនៅជាន់ក្រោមនៅម៉ោង7យល់ព្រមទេយល់ព្រមណាចាំជួបគ្នា Okay understand everyone Yeah understand Yes I got it Yes good